Rip su bom pun rum kit ping pup lo kip se bom pun nak nong bandai Facebook nong bandai YouTube di grup nong jadi rap an. Lek ni cem sum lek yo pi bi bat peti kit dan bay mau penjual sengkum ayul kat bentan tit bi pang ha bi batang pi cnam ma pon pembun roy say sab mui ma tul nong sab ngai ban day tha sekam ma pip yo bay peti kit yung day yun ban yo tuk day ban kang strong trom ka kup krong ke kup krong ban nak nong rigin yum hai ke bang kat ban ke hau tha trom kena pak pi cichun day ជាក្រុមបំរើយួនសម្រាប់ខ្មែរដូច្នេះអ្វីក៏ដោយដែលរយៈការកន្លងមកគឺបណ្ដាលមកពីនយោបាយប្រទេសជាតិនឹងគឺភាពដែលភាពជំនឿមុខមុលទៅលើបុគ្គលដែលយើងសិតតែជាបុគ្គលបំរើយួនសម្រាប់ខ្មែរកន្លែងនឹងហើយដែលយើងជួបនៅវិបត្តិវិនិច្ឆ័យមហន្តរាយហើយយើងសពថ្ងៃនេះដែលខ្ញុំចង់ទាញមកបញ្ជាក់បង្ហាញបន្ថែមទៀតឲ្យសង្គមកាន់តែច្បាស់ដែលយើងមើលឃើញថាម្នាក់ម្នាក់ចង់ផ្ដូររដ្ឋាភិបាលម្នាក់ម្នាក់ចង់ផ្ដូរអ្នកដឹកនាំរួមទាំងខ្ញុំក៏បានត្រូវតែមានការព្យាយាមផ្ដូររដ្ឋាភិបាលដោយចំណុចនឹងហើយដែលខ្ញុំគ្រប់គ្រងគណៈបកសង្គ្រោះជាតិតែខ្ញុំវាយរលបណ្ដាញពួកក្រុមទុច្ចរិតដែលបំភ្លេចបំផ្លាញជាតិកន្លែងដែលខ្ញុំចេញមុខមកខ្ញុំវាយដើម្បីពញ្ញុលសង្គមឲ្យយល់ពីវិបត្តិពីបញ្ហាដែលហៅថាការដែលយួនយោទឹកដីហ្នឹងដែលវាបញ្ជ្រាបពួកចារកិច្ចយួនបន្លំខ្លួនជាខ្មែរដូច្នេះវាពៀសពេញទូទាំងប្រទេសកន្លែងនឹងហើយដែលខ្ញុំចង់ពញ្ញុលសង្គមជាតិយើងឲ្យយល់មិនមែនពីភាពងាយស្រួលដែលយើងនឹងអាចទៅរំដោះទឹកដីដោយឈរទៅលើភាពអហិង្សាទេហើយមើលទៅលើជំហរទៀតដែលហៅថាយើងទៅរំដោះទឹកដីដោយភាពមិនយល់ខ្មែរណាធ្វើជាសត្រូវអញ្ចឹងបានតែហៅថាយើងទៅមើលឃើញសកម្មភាពនយោបាយច្បាស់លាស់ណាស់នៅក្នុងគណៈបកប្រជាជនគឺជាក្រុមចោលដើម្បីមកផ្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋខ្ញុំក៏នៅពន្យល់ប្រជាពលរដ្ឋថាទោះបីក្នុងរយៈដំណាក់កាលណាក៏ដោយបើបងប្អូនមិនព្រមងើបយើងមិនងាយឈ្នះវាទេអាភាពដែលងើបនឹងមិនមែនយើងទៅងើបទៅធ្វើសង្គ្រាមដូចឆ្នាំ79ទេយើងអត់មានពេលវេលាងើបទៅដើម្បីទៅយកទឹកដីគេហៅថាធ្វើសង្គ្រាមទេឥឡូវមានតែវិធីមួយឯងដែលយើងងើបនឹងគឺប្រជាពលរដ្ឋទាំងអស់ត្រូវងើបឡើងធ្វើបាតកម្មដើម្បីទាមទាររកឲ្យមានទល្យភាពអំណាចនៅក្នុងប្រទេសបើមិនជាយើងអត់មានទល្យភាពអំណាចនៅក្នុងប្រទេសទេយើងមិនអាចទៅការគ្រប់គ្រងទៅលើក្រុមចៅអស់នឹងបានដូច្នេះចំណុចនឹងហើយដែលយើងមានតែបាតកម្មធម្មជាតិដើម្បីឲ្យអង្គការសហប្រជាជាតិចុះមកជួយយើងអានឹងយើងជម្រើសយើងនៅសល់តែមួយនឹងទេបើយើងមិននាំគ្នាងើបទេហើយយើងទៅតាមដំណើររបស់កម្ពុជាបកប្រាស់សំរងស៊ីនៅតែប្រើនយោបាយគេហៅថាមិនយល់ខ្មែរណាធ្វើជាសត្រូវអានឹងក៏នៅជាល្បិចកលដើម្បីវាបន្លំខ្លួននៅក្នុងជាតិខ្មែរយើងដើម្បីបង្អាក់សកម្មភាពឲ្យយួនគ្រប់គ្រងទឹកដីខ្មែរយើងមិនអាចនឹងឲ្យយើងងើបរួចឥឡូវយើងមើលឃើញសកម្មភាពនយោបាយច្បាស់លាស់ណាបើសិនជាឆ្នាំ2018បងប្អូនទៅបោះឆ្នោតទៀតហើយដល់ឡពេលដែលបងប្អូនបោះឆ្នោតឈ្នះវាមកប្លន់ទៀតយើងសុំសួរថាយើងធ្វើអីគេដល់ឡគេមកប្លន់ទៀតយើងធ្វើអីគេពីព្រោះយើងអត់មានទល្យភាពអំណាចឥឡូវយើងមើលឃើញសកម្មភាពជាក់ស្ដែងហើយគេមិនបានយកច្បាប់មកប្រើទេគេយកអំណាចគេមកប្រើដល់ឡគេយកអំណាចបងប្អូនយើងអាចធ្វើអីកើតហើយចំណុចដែលសំខាន់ដូចខ្ញុំលើកឧទាហរណ៍ដើម្បីបញ្ជាក់បន្ថែមទៀតឥឡូវខ្ញុំនិយាយតែនៅឆ្នាំ2018បើសិនជាបងប្អូនឈ្នះវាចូលទៅកន្លែងឃោសនាការបញ្ចេញនៅទិន្នន័យបឋមទូលេខស៊ីសងវាដាក់ទេវាចង់ដាក់នៅក្នុងចំនួនប្រមាណឧទាហរណ៍ថា60 70 80ស៊ីសងពូវាអ្នកមានអំណាចអញ្ចឹងវាបញ្ចេញទិន្នន័យបឋមហើយដល់វាបញ្ចេញទិន្នន័យបឋមហើយយើងទៅចោទវាទៀតយើងថាយើងរងអភិបអយុធគេមកប្លន់ហើយដល់អញ្ចឹងអ្វីដែលការរួមចំណែកជាមួយនឹងកញ្ចាស់មេពឹស3សាច់សសនៅក្នុងគេហៅថាស្ដេចសងថ្ងៃហ្នឹងគឺស្ដេចហ្នឹងគឺហៅថាសហការជាមួយហ៊ុនសែនជាបន្តបន្ទាប់បើក្នុងគណៈបកដែលឈ្នះហើយមិនព្រមចូលសភាអាពួកហ្នឹងវាអាចក៏ហៅព្រះមហាក្សត្រឡើងទៅដើម្បីប្រគប់កិច្ចឲ្យវាថាវានឹងជាអ្នកឈ្នះដល់ពុតប្រកបហើយយើងមើលឃើញថារយៈការកន្លងមកស្ដេចខ្មែរយើងមិនដែលគិតគូរពីបញ្ហាវិបត្តិប្រទេសជាតិទេមិនដែលមើលឃើញថាខ្វល់ខ្វាយថាសង្គមជាតិប្រជាជាតិរងទុក្ខវេទនាការគេប្លន់គេធ្វើបាបគេវាយគេកំទេចគេសម្លាប់មិនដែលឃើញស្ដេចចេញមកធ្វើសកម្មភាពនយោបាយដើម្បីមកទប់ស្កាត់ឬក៏ដើររោគភាពយុត្តិធម៌ជូនប្រជាពលរដ្ឋទេនេះហើយដែលសរបញ្ជាក់បង្ហាញឲ្យឃើញថាសង្គមខ្មែរយើងហ្នឹងគេហៅថាគណៈបកទាំង3ហ្នឹងគឺជាក្រុមបំរើយួនសម្រាប់ខ្មែរកន្លែងហ្នឹងហើយតែបងប្អូនទៅយល់ឲ្យច្បាស់លាស់មិនត្រឹមតែបងប្អូនចង់រំដោះយកទឹកដីទេខ្ញុំតែខំអំពាវនាវរាល់ថ្ងៃហ្នឹងដើម្បីចង់បង្ហាញសង្គមឲ្យមើលឃើញច្បាស់លាស់ថាពួកក្រុមទាំងអស់ហ្នឹងមិនមែនជាក្រុមអ្នកស្នេហាជាតិទេមិនមែនគឺជាក្រុមជាតិខ្មែរទេគឺក្រុមយួនបង្កប់ខ្លួនបន្លំខ្លួនជាខ្មែរដើម្បីគ្រប់គ្រងទឹកដីទស្សនៈគេចាំតែបំរើយួនកំទេចជាតិសាសន៍ខ្មែរហើយកំទេចគេហៅថាទឹកដីខ្មែរយើងអត់ឲ្យមានភាពរីកចម្រើនងើបរួចទេនឹងហើយដែលយើងចង់យល់សង្គមយើងឲ្យយល់អ្វីក៏ដោយបងប្អូនចង់បានរំដោះទឹកដីខ្ញុំក៏ចង់បានលើបងប្អូនថែមទៀតអញ្ចឹងហើយបានជារិះរោគ្រប់មជ្ឈបាយដើម្បីពន្យល់សង្គមឲ្យយល់ថាភាពដែលជឿរើសមេដឹកនាំតើមេដឹកនាំនឹងវាមានភាពពិតប្រាកដទៅលើជំហរជាតិឬក៏ភាពដែលហៅថាគណនជីវការបន្លំដើម្បីធ្វើឲ្យសង្គមយើងជួបនឹងភាពមហន្តរាយហើយឥឡូវយើងមើលឃើញក្នុងគណៈបកសំរងស៊ីក្រោយពីចូលសភាម
mau đại vía cách sân gia rịa ca cả lòng mau ta dương ban khơi thả ai cầm bút bọc pra xăm đang si ai thuê chạy ai thuê bản à lấy lực muốn kịp phan hay vía bạc cô bạc ca đồ sai ông piu níu đồ phiệt ai dứt thua chun bị chia bớt đó ta trong mình chọc vía admin đồ ông phiệt ai dứt thua ấy thế vía sân gia chỉ muốn bị chia bớt vía tha vía ở châu sapa đó sập trong mình chọc vía châu sapa hãy đó là phê vía châu sapa vía ban bạc cô bạc ca prap tiệt cùng oi son mặt lươn pe chạm mưa vía sân à lấy dương chạm mưa hay à lấy nè đó đầm nạ ca cái mà phan sapa cái đinh anu bị thiên tranh pi sapa ban này tha ai cầm bút bọc pra xăm đang si miền sa mạc tập phiệt ấy cục cung miền sa mạc tập phiệt ấy tụt tuấn à lấy nè ban này tha viết thư này vô bãi cái hậu tha chữ sai tiệt bị vua cô đau này vô bãi đầy viết thư nữa nghe đầy dâm trăng bình chia bằng hai tha à lấy nè đó tranh mà bình chia hôn sen tranh mà rồi chặt hết cái ban phiệt ẩm nang cái tha à lấy nữa nghe cái mình khai đi cái sắp chết lẹ bằng chỉ vượt đôi khi từng từng bên nữa nghe nhưng mình chặt ở bằng phút sạp đôi to từ Campuchia chỉ sắp ẩm nang thôi chỉ miết tập phun rồi bao nhiêu trong trời này trôi từ mình cả tháng ai đâu đang bay từ sông rửa chiếc bao nhiêu ở đâu để mà người ta cũng luôn cho ông nhân ta phạt đồng ý người ta sắp tỏ sắp còn ta lắp chiếc máy mình lắp chiếc đang còn lá còn hết cả tháng ឥឡូវបងប្អូនបានស្ដាប់ហើយគេថាគេហ៊ានលះបង់ជីវិតដើម្បីបុកប្រហែលជាតិចំណុចដែលសំខាន់ខ្ញុំចង់បញ្ជូនប្រជាពលរដ្ឋឲ្យយល់ថាតើអាកម្ពុជាបោកប្រាស់សំរងស៊ីគេនឹងយកជីវិតទៅលះបង់ដើម្បីបុកប្រហែលជាតិហ្នឹងតើគេឈលលើគោលការណ៍អីឈលលើគោលការណ៍យ៉ាងម៉េចវសំវអ៊ុនសែនឲ្យឈប់ចាប់វាដើម្បីវាពង្រួមកម្លាំងណាឲ្យយល់ស្របឥឡូវបងប្អូនបានស្ដាប់រួចទៅហើយថាវាហ៊ានយកជីវិតមកពាក់លីដើម្បីបុកប្រហែលជាតិអញ្ចឹងខ្ញុំគឺចង់គ្រាន់តែចង់បញ្ជូនសង្គមឲ្យយល់ថាល្បិចកលរបស់អាកម្ពុជាបោកប្រាស់សំរងស៊ីវាដើរផ្លូវពីរចប់ហើយឥឡូវបើយើងចង់ដឹងថាភាពច្បាស់លាស់តើវាហ៊ានលះបង់ជីវិតលះបង់ដើម្បីជាតិឲ្យពិតប្រាកដអញ្ចឹងជំរើសជាតិយើងសពងាយទៅសល់តែមួយទេជំរើសជាតិយើងសពងាយទៅសល់តែមួយទេបើវាចូលទៅក្នុងប្រទេសវិញវាត្រូវតែជំរុញប្រជាពលរដ្ឋឲ្យធ្វើបាតកម្មដើម្បីយើងទៀមទាឲ្យមានទុល្យភាពអំណាចបើវាអត់មានងើបឡើងទៅធ្វើបាតកម្មដើម្បីទៀមទាឲ្យមានទុល្យភាពអំណាចទេយើងទៅបោះឆ្នោតយ៉ាងម៉េចបើបោះឆ្នោតឲ្យគេមកប្លន់និងគេមកយោទៀតឲ្យគេមកកំទេចអដែលហើយយើងនៅតែស្រែកយោទភាពអយុត្តិធម៌យុត្តិធម៌តែសកម្មភាពដែលយើងជឿទៅលើអាកម្ពុជាបងប្រាសំនឹងតើវាអាចធ្វើបានក៏អត់ហើយវាបានអំណះអំណាងខ្លួនវាថាវានឹងជាបិតាបាតកម្មអញ្ចឹងយើងបានមើលឃើញសកម្មភាពដែលឥឡូវនេះវាបានប្រកបប្រកាសវាថាវាហ៊ានលះបង់ជីវិតដើម្បីបុព្វហេតុជាតិអញ្ចឹងចូលលើជំហរជាតិយើងសពថ្ងៃនៅសល់តែមួយតែដើម្បីទាមទារនៅទល្យភាពអំណាចតរាបណាតែបញ្ជូនកម្លាំងប្រជាពលរដ្ឋឲ្យធ្វើបាតកម្មដើម្បីឲ្យអន្តរជាតិចូលមកជួយបើយើងគ្មានអន្តរជាតិចូលមកជួយយើងទេគ្មានអង្គការសហជីវជាតិចូលមកជួយយើងទេធ្វើម៉េចយើងទៅទាមទាររទល្យភាពអំណាចយ៉ាងម៉េចពីពួកគេនឹងសិតតែជាក្រុមចោរហើយគេផ្លាត់ផ្លន់បានផ្លន់ហើយផ្លន់ទៀតហើយយើងមិនអាចទៅធ្វើអីគេកើតទេហើយតែសួរតែយើងយកដំណោះស្រាយពីចំណុចណាមកដើម្បីថាបើសិនគេផ្លន់ទៀតតែយើងយកស្អីមកដោះស្រាយយើងទៅពឹងអង្គព្រះមហាក្សត្រព្រះមហាក្សត្រសម្រាប់ក្រុមពួកគេគេរៀបចំសកម្មភាពនយោបាយតាំងពីដើមមកគេមិនដែលថាឃើញស្ដេចចេញមកជួយប្រជាពលរដ្ឋទេសងំពួនដល់ឈឹងអានឹងដែលយើងឃើញបញ្ជាក់ច្បាស់លាស់ណាហើយបងប្អូនម្នាក់ម្នាក់មើលឃើញពីទុក្ខសោកវេទនាមើលឃើញពីវិបត្តិប្រទេសជាតិហើយម្នាក់ម្នាក់គឺចង់ផ្លាស់ប្ដូរអៀកំសែងគឺចង់ផ្លាស់ប្ដូរជាងគេបំផុតហើយហើយខ្ញុំក៏មិនខ្វល់ថាអ្នកណាកាន់អំណាចដែរអ្នកណាកាន់អំណាចកាន់ទៅឲ្យតែមានសមត្ថភាពដឹកនាំប្រទេសដឹកទៅដើម្បីគេហៅថាធ្វើម៉េចឲ្យប្រទេសជាតិមានភាពរីកចម្រើនឲ្យរំដោះចេញពីយួននេះជាគោលបំណងនៃអៀកំសែងត្រូវការខ្ញុំមិនចង់ទៅចង់បានការដឹកនាំស្អីទេតែអ្វីដែលយើងត្រូវអ្វីដែលខ្ញុំត្រូវមើលឃើញហ្នឹងចំណុចវិបត្តិប្រទេសជាតិយើងនៅសល់តែមួយទេដើម្បីទាមទារនៅទល្យភាពអំណាចបើសិនជាអាសំរងស៊ីទេអំណះអំណាងថាគេហ្នឹងមិនមែនជាជនបោកទេហើយអាយើងចង់បានថាឥឡូវនេះសម្ដីឲ្យចេញជាការពិតហ្នឹងសូមឲ្យសំរងស៊ីនេះចុះទៅប្រមូលកម្លាំងធ្វើបាតកម្មធម្មជាតិយើងមានតែបាតកម្មធម្មជាតិពីព្រោះឥឡូវនេះគេមកផ្លន់សភាហើយគេដាក់គំនិតនៅក្នុងគណៈបកសំសំគូចៅគេដាក់គំនិតហើយគេដកអនុប្រធានសភាចេញដោយរំលោភទៅលើកិច្ចព្រមព្រៀងនៅថ្ងៃទី22កក្កដាឆ្នាំ2014អានេះបានបញ្ជាក់បង្ហាញឲ្យច្បាស់លាស់ណារឿងលក្ខន្តិកៈនៅក្នុងគណៈបកសំសំគូចៅអត់មានពាក់ព័ន្ធអីជាមួយគណៈបកប្រជាជននេះរឿងអីដែលត្រូវដកអនុប្រធានសភាឲ្យដូរអ្នកថ្មីមួយទៀតឡើងមកហើយអានឹងឲ្យតែបញ្ជាក់បង្ហាញឲ្យឃើញច្បាស់បើសិនជាអាកម្ពុជាបោកប្រាស់សំរងស៊ីវាចោះទៅវិញវាអត់ធ្វើបាតកម្មទេបែរជាវាធ្វើនយោបាយមកដូរអនុប្រធានសភាហ្នឹងអានឹងឲ្យតែបញ្ជាក់បង្ហាញឲ្យឃើញច្បាស់លាស់ណាបើសិនជាវាដូរអនុប្រធានសភាបានន័យថានេះជាល្បិចរបស់សំរងស៊ីអានេះខ្ញុំចង់បញ្ជូនបងប្អូនឲ្យបានច្បាស់លាស់ណាល្បិចសំរងស៊ីវាចង់កំទេចគឹមសកាចេញគុំឲ្យឃើញវាដើរចាក់ដៃដើរទាំងគូតសងហ្នឹងតែអានេះវាចង្អៀតចិត្តណាពីបញ្ហាឃើញគឹមសកាវាជាឆ្អឹងឆ្អាក់កអញ្ចឹងយើងទៅមើលផែនការគោដៅនយោបាយដែលវាដើរមកទី1វាត្រូវកំចាត់មេឃសវណ្ណរាពីព្រោះមេឃសវណ្ណរាជាដៃស្ដាំរបស់គឹមសកាអញ្ចឹងសំរងស៊ីវាទៅតាមមេឃសវណ្ណរាទៅតាមអញ្ចឹងហើយវាចំណុចហ្នឹងវាជាឆ្អ
ឹងឆាក់កវាខ្ចីឲ្យហ៊ុនសែនចាប់មេស្វណ្ណរាអានេះដៃស្ដាំរបស់កឹមសុខាហើយបន្តមកទៀតវាត្រូវញុយញងទៅក្នុងហ្នឹងដើម្បីឲ្យអ្នកស្រីលក្ខសភាពដែលជាដៃឆ្វេងរបស់កឹមសុខាក៏ត្រូវតែកុំចាយចោលហើយនឹងរួមកម្លាំងកំទេចពួកនៅក្នុងក្រុមរបស់កឹមសុខាហ្នឹងអ្នកដែលនៅបន្តគាំទ្រកឹមសុខា